ក្រមការយកចិត្តទុកដាក់ពីសំណាក់ប្រមុខរាជរដ្ឋាភិបាលក្នុងការលើកកំពស់វិស័យអប់រំនិងវិស័យព្រះពុទ្ធសាសនាជាពិសេសការផ្តល់ឱកាសទៅលើវិស័យពុទ្ធិកសិក្សាតាំងពីគម្រិតបឋមពុទ្ធិកសិក្សារហូតដល់គម្រិតពុទ្ធិកមហាវិទ្យាល័យកាលពីថ្ងៃអាទិត្យ4កើតខែបុស្សឆ្នាំថោះបញ្ញេសពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី14ខែមករាឆ្នាំ2024នេះ នៅមណ្ឌលក្រុងកំពង់ចាមបានរៀបចំពិធីកាត់ស្រោមវិញ្ញាសាធំនៃការប្រឡងវិញ្ញាបនបត្រធម៌មវិណីថ្នាក់ត្រីតូឯកចំនួន154អង្គអ្នកនៅមណ្ឌលក្រុងកំពង់ចាមខេត្តកំពង់ចាមក្រោមអធិបតេយ្យភាពឯកឧត្តមវិជ្ជបណ្ឌិតគឹមសុភិរុនទីប្រឹក្សាក្រសួងសុខាភិបាលនិងជាប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ចាមនិងព្រះធម្មសារវងសាវរៈព្រះអនុគុនក្រុងកំពង់ចាមជាប្រធានមណ្ឌលព្រះមោតនៈវិមតេណានថេងព្រះគ្រូអនុគុនស្រុកកោះសុទិន ព្រមទាំងប្រធានមន្ត្រីសង្ឃតាមឋាននុក្រមព្រះគ្រូចៃអធិការគ្រូសុលស្ដាំឆ្វេងកណៈសង្ឃទាំង4វត្តក្នុងស្រុកនិងដោយមានការអញ្ជើញចូលរួម២អ្នកពែពន់ជាច្រើនរូបទៀតព្រះធម្មសាលវងសាវរៈព្រះអនុគុនក្រុងកំពង់ចាមបានគូបញ្ជាក់ថាការប្រឡងវិញ្ញាបនបត្រធម្មវិន័យឋ្នាក់ត្រីតូឯកនេះគឺបានសហការចំនួន2ក្រុងស្រុករួមចូលគ្នាគឺក្រុងកំពង់ចាមនិងស្រុកកោះសុទិន ប្រព្រឹត្តទៅរយៈពេលមួយថ្ងៃមានគណៈមេប្រយោគប្រចាំមណ្ឌលប្រឡងចំនួន6អង្គអ្នកគណៈកម្មការកណ្ដាលចំនួន5អ្នកគណៈកម្មការត្រួតពិនិត្យអក្សរចំនួន4អង្គគណៈកម្មការបែងចែកសំណលិខិតការចំនួន4អង្គអ្នកគណៈកម្មការអនុរយៈចំនួន15អង្គអ្នកនិងគណៈកម្មការសម្ដាប់ធ្នាប់ចំនួន2អ្នកដោយឡែកបុគ្គសមនិកបុគ្គជនមានចំនួន154អង្គអ្នកចែកចេញជា7បន្ទប់ ដោយផ្ដោតទៅលើវិញ្ញាសាចំនួន4វិញ្ញាសាគឺប្រជុំកងធរពតប្រវត្តិព្រះវិនិច្ឆ័យនិងសាសនសុភាសិតស្ថិតក្នុងឱកាសនោះដែរឯកឧត្តមវិជ្ជបណ្ឌិត김សុភិរុនទីប្រឹក្សាក្រសួងសុខាភិបាលនិងជាប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ចាមបានមានប្រសាសន៍ផងដែរថាថ្ងៃនេះគឺជាថ្ងៃដ៏វិសេសវិសាលសម្រាប់បេតិកជននិងបេក្ខសាមញ្ញទាំងអស់ដែលត្រូវបញ្ចេញឲ្យអស់ពីសមត្ថភាពបន្ទាប់ពីទទួលបានចំណេះដឹងដែលបានសិក្សាកន្លងមក ដើម្បីប្រឡងជាប់នឹងបន្តទៅសិក្សានៅគម្រិតពុទ្ធិកសិក្សាជាបន្តទៀតក្រៅពីនេះដើម្បីផ្តល់ភាពយន្តធរនិងសុក្រិតភាពស្នើសុំឲ្យគណៈមេប្រយោគអនុរិយទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តលើទូនិតិរបស់ខ្លួនដើម្បីជំរុញឲ្យដំណើរការនៃកិច្ចប្រឡងនេះប្រព្រឹត្តទៅដោយរលូននិងសម្រេចជោគជ័យទៅតាមកម្មវិធីដែលបានគ្រងទុកនេះឱកាសនៃការប្រឡងครั้งលើនេះដែរព្រះធម្មសាឡវង្សសាវរៈព្រះអនុគនក្រុងកំពង់ចាមបានថ្លែងអំណរព្រះគុណនិងសូមអរគុណ ដល់ព្រះចាតិកាវតក្នុងក្រុងកំពង់ចាមនិងព្រះចាតិកាវតក្នុងស្រុកកសិទិននិងគណៈកម្មការអាចារ្យពុទ្ធបរិស័ទចំណោះជើងវត្តព្រមទាំងសូមអគុណចំពោះសប្បុរសជននានាដែលបានប្រគេនปัจจัยเภសជ្ជៈនិងចង្ហាន់ដល់ព្រះសង្ឃក្នុងកម្មវិធីប្រឡងវិញ្ញាបនបัត្រធម្មវិន័យផ្នែកត្រីតឯកនៅមណ្ឌលក្រុងកំពង់ចាមនេះជាមួយទឹកព្រះតីយកចិត្តទុកដាក់ដល់ថ្លៃថ្លានេះ សូមលើកហាត់ប្រណមបងសួងដល់គុណបុណ្យព្រះរតនត្រ័យទាំងបីមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជួយអភិបាលគុំក្រងនិងប្រសិទ្ធពរជ័យប្រោសប្រំប្រគេនចំពោះព្រះករុណាគ្រប់ព្រះអង្គអៃកូដាំលោកជាតាវលោកលោកស្រីពុទ្ធបរិស័ទទាំងអស់សូមប្រកបដោយពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ